ផ្លូវ250ម៉ែត្រទាំង10ម៉ែត្រឥឡូវបានដូរសេចក្តីប្រាថ្នាហើយ ខ្ញុំតំណាងឲ្យអ្នកបញ្ញាហុងពៅតំណាងឲ្យអ្នកប្រុសហុងធានឡុងកូនអ្នកបញ្ញាហុងពៅចូលរួមជាមួយបងប៉ាងប៉ាងលីដានេះដែលសហការដើម្បីបើកផ្លូវនេះអ្នកបញ្ញាហុងពៅគឺជាអ្នកជួយឧបត្ថម្ភធ្វើផ្លូវនេះបើកផ្លូវនេះបានថាចាក់បេតុងហើយនឹងដាក់ដាក់លូ អរគុណដល់លោកគ្រូវ៉ាន់ដានាយកសាលាគោកកជន់ហើយម្ចាស់រោងចក្រទាំងអស់ដែលបានចូលរួមរុះរើរបងរុះរើដោយអញញឹមជាមួយអាញាធរអត់មានយកតម្លៃស្អីស្អីនេះឲ្យក៏អរគុណឯលោកគ្រូលោកតាសំរោងថ្ងៃនេះបានជោគជ័យហើយនេះបានបងតំណាងឲ្យក្រុមហ៊ុនញ៉ាហុងពីវ បាទ បាន អ្នកប្រុសហុងធានឡុង បាទហើយលោកមកផ្លូវ250ម៉ែត្រទៅតឹងម៉ែត្រទៅតឹង10ម៉ែត្រឥឡូវបានដូរសេចក្តីប្រាថ្នាហើយនេះហើយដោយសារយើងទាំងអស់គ្នាជួយថែអាសាហើយសូមលោកតាចាស់ទឹកម្ចាស់ដីទាំងអស់គ្នាធ្វើផ្លូវហើយអីហើយកុំឲ្យគ្រោះថ្នាក់ចរាចរណ៍ទៀតអាហ្នឹងបានលុយកុំឲ្យធ្វើស្អាតហើយងាកខងាកបុកគ្នាងាកគ្រោះថ្នាក់ ចឹងលោកតាជួយតម្រែតម្រង់ទិសឲ្យឲ្យកូនចៅសុខសប្បាយទាំងអស់គ្នាហើយពីញ៉ាអ្នកអុកញ៉ាដែលបានជួយនឹងមានអីមានតែម្រាមដៃ10ឲ្យជូនពរឲ្យរកស៊ីមានបានដើម្បីជួយចឹងចឹងចឹងសម្រាប់សុខទេសយើងឲ្យបានស្អាតឲ្យរីកចម្រើនបាទទាំងអស់គ្នាបាទសូមអញ្ជើញមកលោកតាអើយលោកតាអញ្ជើញមកលាមកលាមាត់លាកជាមួយបងបាទអញ្ជើញមកអញ្ជើញអរគុណដល់លោកគ្រូវ៉ាន់ដានាយកសាលាគោកកជន់ហើយម្ចាស់រោងចក្រទាំងអស់ដែលបានចូលរួមរុះរើរបងនិយាយលោកគ្រូគោកកជន់ប៉ះអស់មកជាហៀងផ្ទះហ្មងអុយផ្ទះផ្ទះពីដូនតាអត់មានរុះរើដោយអញញឹមជាមួយអាញាធរអត់មានយកតម្លៃស្អីស្អីនេះឲ្យក៏អរគុណឯលោកគ្រូ ជាបឋមខ្ញុំតំណាងឲ្យអ្នកបញ្ញាហុងពៅតំណាងឲ្យអ្នកប្រុសហុងធានឡុងកូនអ្នកបញ្ញាហុងពៅចូលរួមជាមួយលោកអភិបាលរងខណ្ឌពោធិ៍សែនជ័យបងប៉ាងប៉ាងលីដានេះដែលសហការដើម្បីបើកផ្លូវនេះអ្នកបញ្ញាហុងពៅគឺជាអ្នកជួយឧបត្ថម្ភធ្វើផ្លូវនេះបើកផ្លូវនេះបានថាចាក់បេតុងហើយនឹងដាក់ដាក់លូបាទអរគុណអរគុណបងបាទអរគុណអ្នកគ្នា មួយគ្នានេះដែរជួមុខឲ្យលោកអាបាខណ្ឌពោធិ៍សែនជ័យខ្ញុំជួមុខឲ្យអាដាមខួងស្រេងអាបារាជធានីភ្នំពេញខ្ញុំសូមបាទសូមថ្លែងអំណរគុណទៅដល់អ្នកអុកយ៉ាហុងពីវហើយនឹងកូនប្រុសបង អ្នកហុងធានឡុង ហុងសៀងឡុងហើយថ្ងៃនេះគាត់ធ្វើបេសកកម្មទៅព្រះវិហារដែលបានចូលរួមហើយខ្ញុំសូមអរគុណហើយអរគុណទៀតថាប្រទេសយើងអភិវឌ្ឍលុះត្រាអ្នកចូលរួមទាំងអស់គ្នាគ្រប់ទាំងអស់អត់មានអ្នកណាប្រកាន់អ្នកណាទេឲ្យតែអ្នកណាឲ្យមានចិត្តមានថ្លើមមានថវិកាចូលរួមដូចបងអញ្ចឹងដូចបងជំនាញខាងវិស្វករខាងនោះក៏ជំនាញវិស្វករមកចូលរួមពីផ្លូវនេះមួយធ្វើផ្លូវនេះមួយយើងផ្លូវនេះមួយជួយរំដោះបានច្រើនណាប្រជាពលរដ្ឋយើងរំដោះពីផ្លូវចោមចៅមកកាត់តាមនឹងទាំងអស់ចង់មកពីណាពីណីក៏មកតាមនឹងដែរអញ្ចឹងជួសមុខឲ្យលោកអភិបាលខាងក៏ខ្ញុំសូមអរគុណដល់បងពូមេភូមិពូទាំងអស់ឲ្យបងរតចៅសកាត់រងពិសេសលោកគ្រូលោកគ្រូជាអ្នកចាប់ផ្ដើមមុនគេលោកគ្រូវ៉ាន់ដាលោកគ្រូបញ្ញាគោកជន់ហើយនឹងពូរោងចក្រចាស់រោងចក្រហើយនឹងប្រជាពលរដ្ឋយើងនៅខាងមុខហ្នឹងគាត់លោកចូលរួមទាំងអស់គ្នាហើយខ្ញុំជឿជាក់ថាដើម្បីឲ្យប្រទេសយើងស៊ីវិល័យដើម្បីឲ្យប្រទេសយើងជួយរំដោះចរាចរណ៍ពីព្រោះអាកំណើនប្រជាពលរដ្ឋយើងហ្នឹងកាន់តែច្រើនកាន់ច្រើនណាស់រីកចម្រើនជាប់គ្នាបើប៉កែបើគាត់ប៉កែនិយាយធ្វើម៉េចបងបានទៅដល់ហើយបើអ្នកខ្លះឥឡូវប៉ះចុះប៉ះឡើងប៉ះចុះប៉ះឡើងអត់ហ៊ាននិយាយការព្រោះគាត់ចាំតែខាងលើខាងលើចាំតែជួយយើងដែរតែយើងអត់ចេះនិយាយទៅជារឿងនោះវាធំណាស់ដល់ចេះនិយាយឃើញខ្ញុំក៏ជួបគាត់បានតែកន្លះម៉ោងនិយាយត្រូវគ្នាគាត់ថាដាក់សម្ភារៈគាត់5គ្រឿងមកបងមកធ្វើតាំងពីថ្ងៃសៅរ៍ល្ងាចខ្ញុំថាបងអើយអុចធូបអុចទៀនសិនហើយកុំអាលឿនពេកប្រាប់ទេកុំអាលឿនពេកគាត់ដាក់លូដាក់លូឲ្យទៅផ្លូវឲ្យ10ម៉ែត្រជាងទៀតអរគុណច្រើនទាំងអស់ណាបងណាអរគុណបងហើយយើងចាប់ផ្ដើមការងារបន្តទៀតខ្ញុំទៅមើលបន្លាយ បាទ ដើម្បីនិយាយរឿងបន្លាយមួយទៀតបងឯងបានអានេះបង បាទអរគុណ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 បាទអរគុណអរគុណ ឲ្យតំណាងទាំងអស់គ្នាបាយថ្ងៃនេះបាយបោះមិនដាច់ពុំម៉ណែដូចវាមានតិចដល់អញ្ចឹងទៅឲ្យខាងនោះព្រងយកមកឲ្យខាងនេះទៅឃើញកុំមកកែប្រកាន់អីណាអើចូលរួមតិចទៀតយើងជិះផ្លូវនេះទាំងអស់គ្នាហើយ ឲ្យសង់ផ្លូវបង អើនេះ ចាក់បេតុង ចាក់បេតុងឲ្យហើយ មុនយើងកាយ កាយ មួយខែអើកន្លះខែគាត់ធ្វើឲ្យហើយនេះមេការខ្ញុំទាំងអស់គ្នាតែកុំជួយបោះកុំជួយបោះសម្រាមណា ជួយ អេជួយសម្អាតឃើញពេលដែលខ្ញុំធ្វើនេះយើងប្រហែលខែរត់ចូល3ខែ5 6ខែឃើញអត់មានសម្រាមអត់ឃើញសម្រាមអញ្ចឹងអរគុណច្រើនទាំងអស់គ្នាខាងពូរោងចក្រនេះមើលបោះគាត់មកទាំងអស់ហើយគាត់ស្ម័គ្រ រុះរើរបងរួចអស់ហើយហើយថ្ងៃនេះក៏បានបងអូនប្អូនដែលជាធ្វើការនៅខាងក្នុងហើយនឹងបងសិតដែលជាតំណាងឲ្យលោកអុកញ៉ាអ្នកអុកញ៉ាណាអ្នកអុកញ៉ាហុងពីវនិងអ្នកប្រុសនឹងនឹងកូនកូនបកើតដែលអត់ទាន់ស្គាល់គ្នាផងអត់ទាន់ជួបស្គាល់មុខទេបែរមុខទៅណាផងខ្ញុំហៅគាត់បងគាត់ថាអីហៅខ្ញុំប្អូនទេបានទេខ្ញុំខ្ញុំថាចាំជួបគ្នាខ្ញុំហៅប្អូនព្រោះតែឥឡូវនេះហៅបងសិនណាហើយមានអីមានម្រាមដៃ10ឲ្យទាំងអស់គ្នាណាទី1កុំឲ្យឈឺឆ្កាត់រកស៊ីចេះតកើនឡើងឯងកុំឆ្លោះគ្នាហើយជួយសម្រាមខ្ញុំផងទាំងអស់គ្នាអរគុណច្រើនតោះ ពូប៉ាលីនដាហ្នឹងគាត់បានធ្វើផ្លូវនៅក្នុងបរិយាភពថ្មីហ្នឹងបានផ្លូវដើរប្រជាជនពលរដ្ឋជិះតាមហ្នឹងបានផ្លូវតលេបានដើរឲ្យបានសុខសប្បាយទាំងអស់គ្នាអរគុណអរគុណអុកញ៉ាហុងពីវគាត់បានធ្វើផ្លូវនៅកន្លែងហ្នឹងឲ្យប្រជាពលរដ្ឋជិះតាមហ្នឹងឲ្យបានសុខសប្បាយកុំឲ្យមានបញ្ហាអីជិះឲ្យបានសុខស្រួល។